អញ្ចឹងបទពិសោធន៍លោកពូធ្វើម្នាស់នេះពូឲ្យបានរៀនសូត្រច្បាស់លាស់ពីវិណាមកដែរឬក៏មានការ យើងដាំតតគ្នាគឺពីដំបូងគេដាំលើលើហ្នឹងយើងគេថាឃើញគេដាំល្អយើងដាំតាមគ្នាអញ្ចឹងគេចេះសួរបច្ចេកទេសពីគ្នាមកគេប្រាប់អីអញ្ចឹងទៅ អូ មានបានទៅហ៊ានទៅអី បាទចុះបើម្នាស់ដើមនេះយើងដាំជាដើមឬក៏ដាំជាយ៉ាងម៉េចដែរលោកពូ កូនវានេះនេះនេះ បាទ គេកាច់អាកូនហ្នឹងណា បាទ យកមកដាំតែប៉ុណ្្នឹងគេអត់តន់កាច់ទេ បាទ អាហ្នឹងវានៅខ្ចីពេក បាទ អាចឲ្យលួយអញ្ចឹង បាទបងប្អូនទាំងអស់គ្នាដោយលោកពូបានបញ្ជាក់ជូនអញ្ចឹងថាម្នាស់យើងប្រមូលផលមិនមែនបាន3ខែឬក៏6 7ខែដូចស្រូវដូចដលោកដូចអីផ្សេងផ្សេងទេចំណាយពេលវេលាមួយឆ្នាំជាងបងប្អូនទាំងអស់គ្នាម្នាស់មួយចំការនេះមួយឆ្នាំជាងបានបានប្រមូលផលហើយការដាំដុះចង់ឲ្យលោកពូបង្ហាញតិចអាហ្នឹងយ៉ាងម៉េចដែរពូ នេះកូនកូ បាទ នកូនម្នាស់ហ្នឹងគេអាហ្នឹងប៉ុណ្្នឹងគេអត់តន់យកដាំទេតែយើងកាច់ថតបង្ហាញឲ្យមើលទេ បាទបាទ វាកូនវា បាទ តែអានេះតន់ប្រើការកើតទេ បាទតោះតែប៉ុណ្ណាតោះធំជាងហ្នឹងបានប្រើការកើតដែរពូ គាល់វាធ្វើជាងហ្នឹងគាល់ បាទ វាចង់ប៉ុនកោដៃទៅជាងកោដៃបន្តិច បាទ យើងដាំទៅវាលះបានផលអញ្ចឹង បាទ ទៅអាតូចតូចអញ្ចឹងវាយូរ អូតាក់តងទៅនឹងការបំផ្លាញពីសត្វល្អិតវិញពូពិបាកពិបាក ម្នាស់អត់មានសត្វល្អិត អូ មកបំផ្លាញវាទេតែគាត់ថាយើងបាញ់តែជំនួយអត់មានបាញ់ប្រើណាពុលទេ បាទ តែការជំនួយដើមជំនួយផ្លែហ្នឹង បាទអូយ អត់ ល្អមែនតើ មានដូចស្រូវដូចពោតទេបើស្រូវពោតបានគេបាញ់ណាពុល បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជំរាបសួរទៅដល់លោកពូបាទលោកពូខ្ញុំសុំសួរទីមកលោកពូឈ្មោះអីដែរលោកពូ ខ្ញុំសៀមរុន បាទលោកពូរុនម្នាស់ប៉ុណ្ណេះផ្លែហ្នឹងល្អណាស់ពូប៉ុណ្ណេះ ប៉ុណ្ណឹងមិនទាន់ល្អទេ មិនទាន់ល្អណា អានេះវាបាក់ បាក់ឯពូណា វាអត់ទាន់ដល់ខែតែយើងដើរប៉ះទៅវាបាក់ បាទម្នាស់ជាទូទៅលោកពូធ្វើមកប្រហែលថ្ងៃប្រហែលខែដែរដែលវាទុំល្អហើយហូបបានណាពូ មកយើងចាក់ថ្មស្អុយ4ខែ អូ 4ខែ អញ្ចឹងការធ្វើម្នាស់នេះទាល់តែមានថ្មស្អុយប្រភេទអីដែរពូហ្នឹង អាថ្មដុំដុំប៉ុណ្ណេះ អូ មួយធុងខៀវ200លីត្រហ្នឹងគេដាក់4គីឡូ បាទ បានវាចេញល្អ ហ្នឹងអូអញ្ចឹ មើលអ ង ត់រស់ញ័រអត់ទាន់បញ្ចេញវាអត់ចេញទេនេះ បាទ អានេះបញ្ចេញ អូអញ្ចឹងមានន័យថាម្នាស់នេះលោកពូដាំអញ្ចឹងហើយក៏អត់មានផ្លែដែរអញ្ចឹងហ៎ពូហ៎ វាបើផ្លែធម្មជាតិផ្លែនេះមួយនោះមួយអញ្ចឹងណា បាទ ដល់ពេលយើងបញ្ចេញអញ្ចឹងវាចេញស្រោះគ្នាទាំងអស់ បាទហើយថ្មស្អុយហ្នឹងយកមកពីណាដែរពូអញ្ចឹង ទិញគេតាមដេប៉ូពីភូមិចាមក អូអញ្ចឹងម្នាស់ហ្នឹងតើតដាក់ថ្មអញ្ចឹងទៀតបានផ្លែ វាចេញស្មើគ្នា ចេញស្មើគ្នា បាទ បាទហើយថ្មហ្នឹងមានរសជាតិអីដែរបានវាចេញអញ្ចឹងវិញពូ វាក្តៅ ក្តៅហ៎ អានេះវាត្រូវការប្រើកម្ដៅ ផាកម្ដៅពូណា ចឹង វាដូចអុកម៉ឺនគេហៅអុកម៉ឺនវាអាហ្នឹង បាទអូអញ្ចឹងម្នាស់នេះអត់មានអញ្ចឹងថ្នាំប្រភេទអីដែរពូដើម្បីឲ្យវាដាំដុះល្អព្រោះសារឃើញរបស់ពូល្អនេះពូថា កា ចំមិនដែរ កាលវាយើងដាំមកយើងដាក់ជីអាចគោជីអង្កាមជីខ្លះយើងទ្រាំបាន បាទ ដល់ពេលបានមួយខែពីរខែវាចាប់ឬយើងបងអាជីគីមីខ្លះទៅ បាទ មួយខែយើងដាក់ម្ដងទៅ អូអញ្ចឹងទៀតណាអញ្ចឹងម្នាស់លោកពូធ្វើប្រហែលឆ្នាំមកហើយដែរពូ ខ្ញុំ3 4ឆ្នាំហើយដាំដីហ្នឹង4សា 4សាណា 4សាទាំងហ្នឹងហើយ បាទរយៈពេលមួយឆ្នាំពេញម្នាស់យើងអាចដាំដុះប្រហែលបានបានប្រហែលដងដែរដីម្ដងដីមួយកន្លែង ដីមកមើលមួយឆ្នាំកន្លះអត់បានផល មួយឆ្នាំកន្លះបានមកផល តែ អូ បើយើងគិតពីដាំមករហូតដល់ពេលវានេះបើដីយើងល្អ9ខែ8ខែបានយើងបានចាក់នេះ បានចាក់ថ្មចូល បាទចាក់ថ្មចូលហើយបើចេញផ្លែក៏តផ្លែទៀត4ខែទៀតបាទបានផល អូ ហ្នឹងប៉ះប្រហែលថ្ងៃទៀតបាន4ខែ អញ្ចឹងម្នាស់នេះប៉ុណ្ណឹងប៉ុណ្ណេះមិនតបានមិនតបាន4ខែអញ្ចឹងណាអាយុវាណាអូអញ្ចឹងយូរណាពូយើងធ្វើស្រូវធ្វើស្រែធ្វើចការធម្មតាមួយឆ្នាំគេបានផលហ៎ មួយឆ្នាំបើស្រូវឥឡូវគេធ្វើមួយឆ្នាំ3 3 បីដងអី បាទ បាទ វាត្រូវតែ3ខែតា បាទហើយដល់ពេលម្នាស់លេងមួយឆ្នាំជាង មួយឆ្នាំជាង អូហើយការលក់ចេញយ៉ាងម៉េចដែរលោកពូសុំ បើលេខ1បាន1ឡូ20000 12ផ្លែ អូ1ឡូមាន12ផ្លែ បាន20000 បាន20000 បាទ 20000ហ្នឹង1គីឡូឬក៏មួយផ្លែ 1ឡូ1ឡូ12ផ្លែគេហៅ1ឡូ1ឡូអញ្ចឹងគេ បាទ ដកថង12ផ្លែទៅ បាន20000 វាមានតាមដូចថាខែហ្នឹងម្នាស់យ៉ាងថ្លៃបាន22000 បាទ បើខែយើងធ្លាក់ថ្លៃវាតាមរដូវកាលដបោមិនដបោអញ្ចឹងបើខែហ្នឹងអត់អីបាន22000ពីអីហ៎ បាទអូ1ឡូមាន2 10ផ្លែលក់គេបានតែ20000ជាងអញ្ចឹងណា 20000បាទ20000ជាង20000ជាងតិចហ្នឹង លោកពូធ្វើម្នាស់ទាំងអស់នេះដីធំហ៎ពូនេះអឺប្រហែល ដីប្រហែលជាកន្លះហាត់ខ្ញុំដាំម្នាស់ហ្នឹង ម្នាស់កន្លះហាត់ណា អាហ្នឹងយើងអត់និយាយដល់ពូទេ បាទហើយចុះបើម្នាស់ជាទូទៅពេលដែលពូបានផលគេមកយកដល់កន្លែងឬក៏ដឹកទៅដល់ណា គេមកយកដល់កន្លែងនេះ បាទ ដើមស្ដៅនេះ បាទ ពីហ្នឹងទៅដាក់ក្នុងនេះមកគេមកហឺបោះ បាទ ថងនៅហ្នឹង អូហើយចំណាយវិញពូតាក់តងទៅនឹងមួយឆ្នាំពេញយូរមែនតើនេះចំណាយបាទហើយមួយឆ្នាំហើយមកបានប្រមូលផលម្នាស់ម្ដងអញ្ចឹងចំណាយពូគិតយ៉ាងម៉េចដែរសុំ ចំណាយយ៉ាងច្រើនដែរតាដើមទុនច្រើននោះ បាទ បើយើងគិតទៅជីជីជាអីប្រហែលជាអស់ចូលជាង10លាន គ្រាន់តែចំណាយមួយឆ្នាំជាង ហ្នឹងហើយ 10លានសម្រាប់ម្នាស់ បើយើងបានវិញបាន20លានជាងអីទេ អូចំណេញ តនៅក្នុងហ្នឹងហើយ បាទមួយឆ្នាំបានតែម្ដងនៅយូរណោះម្នាស់ណោះ មួយឆ្នាំជាងអត់មានមួយឆ្នាំធ្វើបានទេអាហ្នឹង មួយឆ្នាំជាង បើយើងជួលដីគេតជួល2ឆ្នាំ ងាប់ហ่ะអញ្ចឹង អូ ជួលគេ2ឆ្នាំទៅបានតែម្ដងទេ ធ្វើបានតែម្ដងទេ អូហើយចុះដីនេះដីលពូផ្ទាល់អញ្ចឹង ដី ហ៎ ខ្ញុំផ្ទាល់ខ្លួន បាទ ដែរ បាទហើយម្នាស់ជាទូទៅមានលេខ1លេខ2របស់គេអញ្ចឹងទៀតទៅ មានដល់12ឡូ12លេខ មាន12លេខអូ អាប្រព័ន្ធនេះphải ចូលលេខ9លេខ10ហើយ បាទនេះយើងអាចហូបបានណា ម្នាស់បាក់ដើមនេះក៏វាជូរហូប ពី បាន ជូរហ៎អូអញ្ចឹងអឺបទពិសោធន៍លោកពូធ្វើម្នាស់នេះពូបានរៀនសូត្រច្បាស់លាស់ពីវៀតណាមមកដែរឬក៏មានការ យើងដាំតតគ្នាគឺពីដំបូងគេដាំលើលើហ្នឹងយើងដូចថាឃើញគេដាំល្អយើងដាំតាមគ្នាអញ្ចឹងគេចេះសួរបច្ចេកទេសពីគ្នាមកគេប្រាប់អីអញ្ចឹងទៅ អូ មានបានទៅហ៊ានទៅអី បាទចុះបើម្នាស់ដើមនេះយើងដាំជាដើមឬក៏ដាំជាយ៉ាងម៉េចដែរលោកពូ កូនវានេះនេះនេះ បាទ វាកាច់អាកូនហ្នឹងណា បាទ យកមកដាំតែប៉ុណ្ណឹងគេអត់តន់កាច់ទេ បាទ អាហ្នឹងវានៅខ្ចីពេក បាទ អាចឲ្យលួយអញ្ចឹង បាទអូអញ្ចឹងមានហាពូអឺពេលដែលដាក់អូកូនកូនក្បែរក្បែរហ្នឹងណាពូណោះនេះនេះអូ នឹងកាច់បានមួយមួយវាមុតដៃទៀតហ្នឹង បាទ អត់ដូចជាប់ដៃអញ្ចឹង បងប្អូនទាំងអស់គ្នាដូចលោកពូបានបញ្ជាក់ជូនអញ្ចឹងថាម្នាស់យើងប្រមូលផលមិនមែនបាន3ខែឬក៏6 7ខែដូចស្រូវដូចដលោកដូចអីផ្សេងផ្សេងទេចំណាយពេលវេលាមួយឆ្នាំជាងបងប្អូនទាំងអស់គ្នាម្នាស់មួយចំការនេះមួយឆ្នាំជាងបានបានប្រមូលផលហើយអឺការដាំដុះចង់ឲ្យលោកពូបង្ហាញតិចអាហ្នឹងយ៉ាងម៉េចដែរពូ នេះកូនកូ បាទ នកូនម្នាស់ហ្នឹងគេអាហ្នឹងប៉ុណ្ណឹងគេអត់តន់យកដាំទេតែយើងកាច់ថតបង្ហាញឲ្យមើលទេ បាទបាទ វាកូនវា បាទ តែអានេះតន់ប្រើការកើតទេ បាទតោះតែប៉ុណ្ណាតោះធំជាងហ្នឹងបានបានប្រើការកើតទេពូ កលវាធ្វើជាងហ្នឹងក បាទ លវាចង់ប៉ុនកោដៃទៅជាងកោដៃបន្តិច បាទ យើងដាំទៅវាលះបានផលអញ្ចឹង បាទ ដល់អាតូចតូចអញ្ចឹងវាយូរ អូ ល្មមវាចាប់ឬធំ អូលោកពូការចំណាយអឺលោកពូច្រើនដែរអឺតាក់ទងទៅនឹងការបំផ្លាញពីសត្វល្អិតវិញពូពិបាកពិបាក ម្នាស់អត់មានសត្វល្អិត អូ មកបំផ្លាញវាទេតែគ្រាន់ថាយើងបាញ់តែជំនួយអត់មានបាញ់ប្រើណាពុលទេ បាទ តែការជំនួយដើមជំនួយផ្លែហ្នឹង បាទអូយ អត់ ល្អមែនតើ មានដូចស្រូវដូចពោតទេបើស្រូវពោតបានគេបាញ់ណាពុល បាទ យើងបាញ់ទៅតាមជំនួយផ្លែ ជំនួយផ្លែឲ្យវាល្អឲ្យវាឆាប់ទុំឆាប់អីចឹងទៅណា ហ្នឹងហើយ អញ្ចឹងគ្មានសត្វស្អីព្រោះថាដើមវាដូចក៏គ្មានស្អីត្រូវមក ហ៊ានស៊ីវាសិតតែបន្លាតគោមនឹងហ៊ានលុក អូអញ្ចឹងថាបងប្អូនទាំងអស់គ្នាម្នាស់អញ្ចឹងម្នាស់អាចអាចនឹងស្រួលជាងគេវិញមិនដែរ ស្រួលក៏ថាមួយដីធ្វើអត់ស្អាតដីអានធ្វើការដីស្ងួតដីខែប្រាំងគេដាំ អូ បើខែភាសាដាំអញ្ចឹងពីច្រើនអញ្ចឹង បាទ អាហ្នឹងដោយសារច្អូច្អូទឹកអធិវាព្យួរអត់ស្មើដី បាទ វាលួយតាមច្អូ បាទដល់ពេលអញ្ចឹងម្នាស់លេងដាំ ធ្វើការដីយ៉ាងស្រស់ទឹកដែរអាហ្នឹង បាទម្នាស់ត្រូវការកម្ដៅវិញណាពូណា កម្ដៅ អូហើយថ្មដូចថាថាពូប្រមូលផលបានម្ដងហើយបន្ទាប់មកពូដាំចូលមួយឆ្នាំទៀតថ្មហ្នឹងទិញថែមទៀតឬក៏ឬ ទិញ ក៏ទុក ទិញថែមវាតាមដងហ្នឹងខូច ហ្នឹង ព្រោះយើងថ្មវាដុំដុំអញ្ចឹងយើងដាក់ទឹកពុះឈុលហ្មង អូ ប៉ះដៃរលាទឹក បាទបាទថ្មហ្នឹងនេះសុំមើលគំរូនេះមួយមើលអញ្ចឹងឯងពូណាថ្មនេះចង់ឲ្យពូបង្ហាញពីថ្មស្អុយនេះតិច ថ្មស្អុយវាពណ៌សយ៉ាងសជាងហ្នឹង បាទ ប៉ុន្តែរឹងកពឹសអញ្ចឹងដូចគ្នា បាទ តើឲ្យយើងវាប៉ះទឹកវាលាយ បាទ អាថ្មហ្នឹងណា ហាអញ្ចឹងពេលដែលយកមកដាក់ក្រាលលើនេះ យើង ធាក់ ស្ពាយស្ពាយជាធុងដើរជ្រោចតាមកពូល អូអញ្ចឹងយកថ្មនេះដាក់ដាក់ទឹកពីក្រោយដាក់ដាក់ដាក់ចូលអញ្ចឹង មានធុងអស់200លីត្រយើងលាយយើងទៅមួយ បាទ ធុងហ្នឹងមួយមួយផឹកយើងត្រូវចេញអស់មួយធុងហ្នឹង បាទ តែយើងដងអាដាក់អាធុងដែលឃើញអាធុងម៉ូទ័រគេទេ ដែរ អាធុងហ្នឹងហ្នឹង ដែរ គេដងដាក់ហ្នឹងគេយើងស្ពាយដែរជ្រោចតាមកពូលវាទៅ បាទអូបាទ តាជ្រោចអញ្ចឹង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 គ្រប់គុំទៅ គ្រប់គុំទៅ បានវាចេញស្រស់អញ្ចឹង បាទ បើថាឲ្យវាចេញចិនឯងវាចេញដែរតែនេះមួយនោះមួយយើងពិបាកប្រមូលផលវាអញ្ចឹងណា បាទបាទ វាចេញតែតែវាអត់ចេញស្មើ បាទបាទចឹងអរគុណច្រើនលោកពូអឺដែលបានចូលរួមជាមួយខ្ញុំថ្ងៃនេះហើយអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូមួយនេះហើយសង្ឃឹមថាជួយគាំទ្រទៅដល់បងប្អូនប្រជាពលរដ្ឋយើងដែលដាំម្នាស់ចេញពីដៃបងប្អូនខ្មែរយើងផ្ទាល់តែម្ដងហើយឃើញថាហូបចុកក៏មិនខ្លាចហូបចុកដែរដោយសារតែលោកពូថាគ្មានសត្វល្អិតឬក៏ជំនួយស្អីផ្សេងផ្សេងទៅទៅគីមីទេមិនចឹងណាពូណាបាទអឺធម្មជាតិល្អហើយអឺតម្លៃក៏មិនថ្លៃប្រហែលដែរបងប្អូនទាំងអស់គ្នាលេខ1បាន1ឡូចំនួន20000ជាងដែរទេពី10ផ្លែហូបទៅហូបទៅឆ្ងាញ់អញ្ចឹងអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានគាំទ្រវីដេអូខ្ញុំកន្លងមកហើយអរគុណលោកពូម្ដងទៀតបាទបាទ